តើរឿងរកស៊ីប្រេងរួមគ្នារវាងកម្ពុជានិងថៃអាចក៏កើតឡើងទេបារតភិបាលថៃរបស់លោកស្រីផៃថងថាន់ស៊ីណវត្រាមានលំនឹងហើយអាចបន្តអាយុកាលបានគ្រប់រហូតទៅដល់ការបោះឆ្នោតអាណត្តិក្រោយបន្តរឿងដែលថៃអាចនឹងដាក់គោលដៅអតិភិបនៅក្នុងការជំរុញទំនាក់ទំនងជាមួយនឹងកម្ពុជាគឺចាំបាច់បំផុតគឺពាក់ព័ន្ធនឹងគម្រោងធម្មពលរួមគ្នានៅតំបន់ទ្រូតស៊ីគ្នានៅឈូងសមុទ្រថៃហើយថៃក៏អាចនឹងជ្រើសរើសគម្រោងអភិវឌ្ឍតំបន់ត្រីកោនកម្ពុជាថៃនិងឡាវផងដែរគោលនយោបាយពាណិជ្ជកម្មសេដ្ឋកិច្ចការទូតពលករអន្តរប្រវេសការតភ្ជាប់សេដ្ឋកិច្ចទេសចរគឺជារឿងដែលកម្ពុជាថៃកំពុងតែធ្វើស្រាប់រដ្ឋាភិបាលថៃបានកំពុងបន្តជាមួយកម្ពុជាជាបន្តបន្ទាប់ហើយនឹងបន្តធ្វើទៅមុខបន្ថែមទៀតប៉ុន្តែរឿងពីរខាងលើអាចជាគម្រោងថ្មីដែលថៃនឹងបន្តនៅក្នុងគោលដៅអតិភិបពីព្រោះវាគឺជាគោលដៅដែលលោកថាក់ស៊ីនស៊ីណវត្រាដែលជាអ្នកមានឥទ្ធិពលរបស់រដ្ឋាភិបាលថៃបងតាំងពីសម័យលោកជានាយករដ្ឋមន្ត្រីថៃមុនរដ្ឋប្រហារបណ្ដេញលោកចេញពីតំណែងនៅក្នុងឆ្នាំ2006រដ្ឋាភិបាលថៃថ្មីទី2ដែលកកើតពីការបោះឆ្នោតនៅខែឧសភាឆ្នាំ2023បានចាប់កំណើតផ្លូវការកាលពីថ្ងៃទី6ខែកញ្ញាឆ្នាំ2024គណៈដែររដ្ឋបាលចាស់បានស្លាប់ពេលចាប់កំណើតចិត្តរយៈពេល1ឆ្នាំភាគច្រើនរដ្ឋបាលថ្មីគឺភាគច្រើនជាសមាជិកដែលគ្រាន់តែបដូរក្បាលម៉ាស៊ីនប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយចក្ខុវិស័យនៃការដឹកនាំប្រហែលជាចេញមកប្រភពតែមួយដូច្នេះទិសដៅអន្តរជាតិនៃគោលនយោបាយការបរទេសថៃចំពោះកម្ពុជាទំនងមិនប្រែប្រួលធំដុំឡើយគោលនយោបាយពាណិជ្ជកម្មសេដ្ឋកិច្ចការទូតពលករអន្តរប្រវេសការតបជប់សេដ្ឋកិច្ចនិងទេសចរគឺជារឿងទំនាក់ទំនងជាប្រពៃណីដែលថៃជាមួយនឹងកម្ពុជាបានធ្វើជាប្រចាំសម្បីតែនៅក្នុងអំឡុងពេលដែលថៃដឹកនាំដោយរដ្ឋាភិបាលបង្កចំនួននៅតំបន់ព្រំដែនឆ្នាំ2008ដល់2011ក៏ដោយប៉ុន្តែរឿងមួយចំនួនដែលអាក់ខានភាគីទាំងពីរបានធ្លាប់ជជែកគ្នាគឺរឿងពាក់ព័ន្ធនឹងគម្រោងធម្មពលរួមគ្នានៅតំបន់ទ្រូតស៊ីគ្នានៅឈូងសមុទ្រថៃហើយក៏រើសគម្រោងអភិវឌ្ឍតំបន់ត្រីកោនកម្ពុជាថៃឡាវផងដែរនៅក្នុងចំណោមគម្រោងទាំងពីរសំខាន់សំខាន់នេះរឿងគម្រោងធម្មពលរួមគ្នានៅតំបន់ទ្រូតស៊ីគ្នានៅឈូងសមុទ្រថៃគឺកម្ពុជានិងថៃបង្ហាប់ច្បាស់បំផុតជាពិសេសនៅអំឡុងពេលដែលសម្ដេចធិបតីហ៊ុនម៉ាណែតទៅបំពេញទស្សនកិច្ចនៅប្រទេសថៃកាលពីខែកុម្ភៈឆ្នាំ2024នៅពេលដែលសម្ដេចនិងលោកសេដ្ឋាថាវីស៊ិនកាលនៅជានាយករដ្ឋមន្ត្រីបានប្រកាសភាពជាដៃគូយុទ្ធសាស្ត្រដើម្បីជំរុញកិច្ចសហប្រតិបត្តិការឲ្យកាន់តែជិតស្និទ្ធដើម្បីសន្តិភាពនិងការអភិវឌ្ឍរួមរវាងប្រទេសទាំងពីរនៅក្នុងជំនួបទ្វេភាគីនៅវិមានរដ្ឋបាលនាយករដ្ឋមន្ត្រីទាំងពីរបានពិភាក្សាគ្នាយ៉ាងទូលំទូលាយអំពីបញ្ហាទ្វេភាគីនិងតំបន់ដែលមានផលប្រយោជន៍ទៅវិញទៅមកពួកគេបានឯកភាពលើការលើកកម្ពស់ទំនាក់ទំនងថៃកម្ពុជាទៅជាភាពជាដៃគូយុទ្ធសាស្ត្រដើម្បីបើកឱកាសថ្មីសម្រាប់ប្រទេសទាំងពីរធ្វើការកាន់តែជិតស្និទ្ធគ្នាក្នុងសក្តានុពលពេញលេញហើយជាពិសេសគឺថាគម្រោងពាក់ព័ន្ធនឹងប្រេងនិងឧស្ម័ននៅតំបន់ទ្រូតស៊ីគ្នាដែលមានវិសាលភាពប្រមាណជា 27,000 គីឡូម៉ែត្រការ៉េដោយឡែករឿងតំបន់អភិវឌ្ឍត្រីកោនរួមគ្នាជាមួយនឹងកម្ពុជាឡាវថៃដែលមានការពិភាក្សានិងការលើកឡើងអំឡុងដើមទស្សវត្សនៅឆ្នាំ2000មិនច្បាស់នឹងចំមុខទេតែមានការបញ្ឆិតបញ្ឆៀងខ្លះៗពាក់ព័ន្ធនឹងរឿងនេះសារព័ត៌មាននិងខាងបណ្ឌិតសភាថៃក៏បានបង្ហើបខ្លះៗដែរហើយនៅចាំបានថាសម្ដេចតេជោហ៊ុនសែនក៏ធ្លាប់បង្ហើបទ្រោះខ្លះអំពីបញ្ហានេះអ្វីដែលថៃលើកឡើងបញ្ឆិតបញ្ឆៀងកន្លងមកគឺការប៉ុនប៉ងដួបដាមឲ្យមានការបើកព្រំដែននៅក្នុងប្រាសាទព្រះវិហារដែលបានបិទនៅពេលមានបញ្ហាព្រំដែនរហូតដល់មានការផ្ទុះអាវុធជាដើមក្រៅពីរឿងជាប្រពៃណីខាងលើបញ្ហាមួយចំនួនរបស់កម្ពុជានិងថៃប្រហែលជា
នឹងធ្វើដែរនោះគឺបញ្ហាការតបជាប់ផ្លូវរថភ្លើងទៅថៃដែលមិនទាន់បានតបជាប់ការចូលរួមយុទ្ធសាស្ត្រឃ្លៀសការជាមួយប្រទេសថៃឡាវនិងមីយ៉ាន់ម៉ាដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការក្នុងតំបន់ឡាគោលបំណងនៃគោលនយោបាយថៃទាំងនេះនឹងត្រូវរដ្ឋបាលរបស់លោកស្រីថៃថងថាន់នឹងធ្វើជាជំហាននៅពេលដែលលោកស្រីអាចដោះស្រាយបញ្ហាផ្ទៃក្នុងបានច្បាស់លាស់ជាពិសេសពាក់ព័ន្ធនឹងបញ្ហានៃការស្រុតចុះនៃសេដ្ឋកិច្ចរបស់រាជាណាចក្រនេះដែលបានទទួលតាំងពីការរីករាលដាលនៃ COVID-19 ការកើនឡើងបំណុលគ្រួសារបញ្ហានៃការជំរុញសេដ្ឋកិច្ចតាមគម្រោងចាច់ប្រាក់ទៅឲ្យពលរដ្ឋដែលគណៈបកភឿថៃបានសន្យាធ្វើតែរដ្ឋបាលមុនមិនទាន់បានដោះស្រាយការពង្រឹងនិងជំរុញវិស័យទេសចរការទប់ស្កាត់នឹងការដួលរលំនៃទូននីតិស្នូលរបស់ថៃក្នុងការរក្សាទូននីតិខ្លួនជាមជ្ឈមណ្ឌលនៃសហគ្រាសខ្នាតតូចនិងមធ្យមដែលកំពុងតែជួបខ្ចោលខ្ចុះនៃលំហូរនៃការទិញទំនិញថោកថោកពីចិនឡាសរុបសេចក្តីនៅក្នុងករណីលោកស្រីផៃថងឋានអាចដឹកនាំមានស្ថិរភាពហើយអាចទប់ទល់នឹងចរន្តនៃឥទ្ធិពលយោធានិយមក៏ដូចជានិន្នាការសង្គមនិងតម្រូវការនៅក្នុងប្រទេសថ្មីថ្មីនេះនោះច្បាស់ណាស់គោលនយោបាយទាំងនេះនឹងមកដល់កម្ពុជាប៉ុន្តែនៅពេលនេះគេមិនទាន់ដឹងថាតើស្ថានភាពវានឹងទៅជាយ៉ាងណាឡើយពីព្រោះក្រុមអ្នកតាមដានសភាពការបានឲ្យដឹងថាក្រុមប្រឆាំងនិងគណៈបកភឿថៃនិងក្រុមចម្រុះបានកំពុងតែឃ្លាំមើលអេរិយាបថរបស់លោកតាក់ស៊ីនស៊ីណវត្រានៅពេលដែរពួកគេបានរកឃើញខុសខាងថាលោកនៅពីក្រោយការសម្រេចចិត្តណាមួយនៃរដ្ឋាភិបាលថ្មីនេះរដ្ឋាភិបាលនេះអាចនឹងរង្គោះរង្គើជាថ្មីទៀតមិនខាន។